បាទថ្ងៃនេះខ្ញុំបាទមកថតបាទតុក្កតាដែលប្រជាពលរដ្ឋខ្មែរបាទរួបរวมគ្នាបានធ្វើតុក្កតានេះឡើងបាទនៅក្នុងខេត្តសៀមរាបបាទសូមពុកម៉ែបងប្អូនបាទទាំងក្នុងនិងក្រៅប្រទេសបាទសូមបាទទស្សនាទាំងអស់គ្នាបាទមើលឃើញពណ៌យប់ឡើងបាទរៀបចំស្អាតមែនទែនតែសត្វនេះដូចជាស្រដៀងនឹងសត្វឆ្មាបន្តិចអីបន្តិចឯងពុកម៉ែបងប្អូនបាទដូចអត់ប្រកាសថាសត្វអីមួយទេនេះបាទស្អាតណាស់បាទគេនេះមើលទៅដូចជាស្រដៀងសម្ោចបន្តិចដូចជាពពែបន្តិចអីបន្តិចឯនេះបាទស្អាតមែនទែនហើយភ្លើងដាក់មកគឺស្អាតតែម្ដងបាទមានភ្នែកមានអីចេញមកគឺស្អាតតែម្ដងបាទបាទគេនេះដូចជាមើលទៅដូចសត្វមន្ត្រី 等会儿人拍照呢，你 បាទមើលទៅដូចសត្វមន្ត្រីបាទ 让那小朋友拍了。过来。 បាទមានភ្ញៀវមកទាំងបាទក្នុងក្រៅប្រទេសមកតាមដានច្រើនណាស់ 给他拍不动。 បាទស្អាតណាស់នេះបាទមើលពីចម្ងាយបាទបាទហើយកាលនោះបាទគឺជាដំរីបាទថតនេះថតពេលយប់បាទនៅក្នុងខេត្តសៀមរាបបាទបាទរូបនេះបាទគឺច្បាស់មែនតើតែម្ដងបាទគឺរូបដំរីបាទដំរីអូស្អាតមែនតើបាទបាទខាងនេះបាទមើលទៅស្វាបន្តិចដូចតូចបន្តិចបាទស្វាបន្តិចដូចតូចបន្តិច មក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 1 2 បាទហើយយប់ឡើងមករូបភាពស្អាតតែម្ដងបាទដាក់ភ្លើងមកបាទបាទមើលខាងនេះម្ដងបាទខាងនេះដូចជាចាបបន្តិចបាទព្រាបបន្តិចបន្តិចបាទមើលនេះដូចរឿងធាត់ហ៎ហើយគេធ្វើរឿងធំបាទមានកញ្ញាំជើងពណ៌លឿងអីស្អាតមែនតើតែម្ដងបាទមានភ្នែកមានអីនេះ អើយថតជើងទៅត្រឹមនេះមកអត់ថតទៅ បាទមើលកញ្ញាំអីស្អាតមែនតើបាទអូមកភ្នែកបាទស្អាតណាស់បាទថតពីជាហៀងបាទអូអំរីបាទនៅខាងនេះដូចជាកពើបន្តិចដូចជាបកួយថ្លែនអីបន្តិចបន្តិចទេបាទដូចជាសត្វអីទេមួយទៀតទេនេះបាទស្តៀងពុកម៉ែបងប្អូននេះនេះអាពណ៌ខៀវនេះនៃវាលឿងលឿងហ្នឹងនឹងស្តៀងដូចសត្វអីទេនេះដូចថ្លែនបន្តិចបន្តិចមកលៀនដាតហ៎បាទឥឡូវយើងថតពីចងាយបាទពីចងាយបន្តិចមកអូស្អាតមែនតើបាទបាទនេះខ្ញុំថតពីចម្ងាយបាទថតពីចម្ងាយបាទប្រឌិតយករូបភាពពីចម្ងាយអូបាទស្អាតមែនតើបាទបាទរូបភាពនេះបាទតុក្កតានេះបាទនៅនៅខាងមុខបាទនៅខាងមុខបាទព្រះអង្គជ័យព្រះអង្គចមបាទសួនបាទក្បែរព្រះរាជដំណាក់ យីណា ស្អាតមែនតើបាទពេលយប់ នេះជួយដល់ បាទខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងក្នុងក្រៅប្រទេសបានចំណាយពេលវេលាដ៏មានតម្លៃបាទមកតាមដានទស្សនាតាំងពីដើមដល់ចប់ផងដែរខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ។